នេះតាគុយ111ថ្ងៃនេះបង្ហាញអំពីភេសជ្ជៈកាហ្វេក្រូចឆ្មាទឹកឃ្មុំមានគ្រឿងផ្សំកាហ្វេដែលយើងឆុងរួចរាល់ហើយចំណុះ150មីលីលីត្រទឹកឃ្មុំចំនួន20ក្រូចឆ្មាចំនួន30កែវយើងដាក់តកឲ្យចំកែវនឹងចំណុះ22ចឹងដំបងឡើយយើងត្រូវចាក់ទឹកឃ្មុំចូលកែវរបស់យើងចាក់ចូលកែវយើងទៅមិនមែនទឹកឃ្មុំទេយើងចាក់កាហ្វេចូលកែវរបស់យើងបន្ទាប់មកយើងចាក់ទឹកឃ្មុំចូលកែវរបស់យើង20នៅដាក់ទឹកស្ករ45មីលីលីត្រទៀតនិងក្រូចឆ្មា40ចូលដែរចឹងយើងស្ករទឹកស្កររបស់យើងចំណុះ45ចឹងចាក់ចូលទៅក្នុងកែវកាហ្វេរបស់យើងតែម្ដងតាមមកយើងកូរយើងកូរកាហ្វេរបស់យើងឲ្យសព្វទៅរួចរាល់ជាការស្រេចតាមមកទៀតយើងចាក់ចូលទៅក្នុងកែវទឹកកករបស់យើងកាហ្វេក្រូចឆ្មាទឹកឃ្មុំរួចរាល់ហើយបើអ្នកទាំងអស់គ្នាចូលចិត្តកាហ្វេក្រូចឆ្មាទឹកឃ្មុំកុំភ្លេចធ្វើតាមរូបមន្តរបស់នាងខ្ញុំហើយបើចូលចិត្តមកហាងតាគុយ111អឺចង់និយាយប្រាប់ថាហាងតាគុយ111ឥឡូវនេះបានផ្លាស់ប្ដូរទីតាំងហើយទីតាំងមិនបាននៅក្រាសាំងពីវិធីទៀតទេគឺនៅនៅផ្លូវនៅផ្លាស់ប្ដូរមកផ្សារឈុកមាសវិញហើយនៅផ្លូវផ្លូវស៊ីផ្សារឈុកមាសបើអ្នកទាំងអស់គ្នាចូលចិត្តអាចកំងតាម foodpanda ក៏បានឬក៏ app ក៏ foodpanda ក៏បានឬក៏មកទីតាំងផ្ទាល់ក៏បានដែរ bye bye ចាំជុំគ្នានៅភេសជ្ជៈផ្សេងទៀត។